បុរសម្នាក់យកប្រពន្ធនិងកូនកូនតូចធ្វើជាទេសករឲ្យដើរសុំទានដើម្បីយកលុយឲ្យខ្លួនទោះជាអាញាធរខិតខំពន្យល់និងជួយឧបត្ថម្ភបែបណាក៏មិនព្រមតាមរយៈទំព័រ Facebook លោកលៀងវាសនាអភិបាលក្រុងបាត់ដំបងបានឲ្យដឹងនៅរឿងរ៉ាវដ៏ហួសចិត្តមួយខណៈមានបុរសជាឪពុកនិងជាប្តីបានយកប្រពន្ធនិងកូនតូចតូចធ្វើជាទេសករឲ្យដើរសុំទានដើម្បីយកលុយឲ្យខ្លួនទោះជាអាញាធរខិតខំពន្យល់និងជួយឧបត្ថម្ភបែបណាក៏ប្តីរូបនេះមិនយល់ព្រមតែប្រពន្ធយល់ព្រមព្រោះអាណិតកូនតូចតូចតាមរយៈសារទាំងស្រុងរបស់អភិបាលក្រុងបានលើកឡើងថាបុរសម្នាក់នេះយកប្រពន្ធនិងកូនតូចតូចធ្វើជាទេសករឲ្យដើរសុំទានដើម្បីយកលុយឲ្យខ្លួនទោះជាអាញាធរខិតខំពន្យល់និងជួយឧបត្ថម្ភបែបណាក៏មិនព្រមដែរនេះរុស្ស៊ីលថ្ងៃទី20ខែមេសាឆ្នាំ2023នេះខ្ញុំបានចាត់ក្រុមការងារដឹកនាំដោយអភិបាលក្រុងខេត្តបាត់ដំបងចុះអបរំណែនាំជាលើកចុងក្រោយដល់គ្រួសារមានពិការភាពទាំងពីរអ្នកប្តីប្រពន្ធស្នាក់នៅភូមិកំពង់ក្របីសង្កាត់ស្វាយប៉ោសូមឲ្យបញ្ឈប់សកម្មភាពដើរសុំទានតាមទីសាធារណៈនៅក្នុងក្រុងបាត់ដំបងក្រុមការងារបានពន្យល់អំពីផលប៉ះពាល់និងផលប្រយោជន៍ដែលទទួលបានក្រោយយល់ព្រមសហការជាមួយអាជ្ញាធរនិងរដ្ឋបាលក្រុងក្នុងនោះការិយាល័យសង្គមកិច្ចនិងទំនាក់ទំនងអង្គការដៃគូដើម្បីគៀកោសេវាគាំទ្រផ្សេងៗដូចជាស្បៀងប្រចាំខែសម្ភារៈអនាម័យការពិនិត្យសុខភាពមិនបងប្រាក់គាំទ្រការសិក្សារបស់កូនកូនគាត់និងផ្ដល់ជំនាញផ្សេងៗតាមលទ្ធភាពដែលពួកគាត់អាចធ្វើបានបច្ចុប្បន្នគ្រួសារគាត់មានបានសមត្ថភាពដែលទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែពីរាជរដ្ឋាភិបាលជាលទ្ធផលប្រពន្ធយល់ព្រមព្រោះអាណិតកូនតូចតែប្តីចិត្តអាក្រក់មិនយល់ព្រមទេ